អាយគាត់យកចប់គូបងនឹកអូនឯងណានឹកដល់គ្នាតែទួលក៏ប្រាប់មកឯងអាទួលណាអើយទៅហាត់ប្រាណមួយប្តីដែរស្អីគេស្រោកទៅអាទៅមកអស់ហើយអូនហៃទៅស្អីហៃណាទួលគេហាត់ប្រាណហើយបាញ់តាមានស្រីអត់ទៅស្អីទេមានស្អីណាបងនិយាយធម្មតាតើស្អីណាមានណាម្នាក់ណាម្នាក់ណាអាយហើយនោះតើណាអាយមិនដឹងខ្លួនទីទីអីមួយណាស្អីប៉ាឯមួយណាអាយទៅអល់មកមួយណាបាត់ហើយទៅមកអត់ទាន់ហិចមកណាអាយអុយទីទីអត់ទៅទីជំងមកណាម៉ែសួរកែស្អីកែស្អីមកស្រីអរឡាយប៉ាឯងធ្វើស្អីខ្លះប៉ាឯងឃើញប្រាប់ម៉ាក់ម៉ងបាក់ពេញក្រែងគេហើយប្រាប់មកម៉ាក់ឯងដោះសាអាសមមកអត់អីចាំម៉ែដោះដោះឲ្យពីណាដោះអើយអូអត់ម៉ាក់ដោះឲ្យអញមើលឯងហ្នឹងញ៉ាំប៉ាឯងធ្វើម៉េចអត់មានទេហើយមើលហើយអត់មានទេហើយអត់ទេអត់មានទេហើយមានហើយទូអត់ដឹងទេហើយហើយអត់ដឹងទេអរិយហើយអត់ទេអាយអត់មានទេអត់មានជឿតាមានជួយទេហើយចាស់ព្រះអត់មានទេមានថាហើយហើយបបាត់គប់ហ៎នេះបបាយរូរៀនអស់ថានឹងផងហ៎រូរៀនជាមួយអ្នកណាគេទៅកោចាតែតែឈ្មោះស្រីហើយតូនប៉ុន្តែស្រីឈ្មោះអីឈ្មោះស្រីហ្នឹងហើយហើយធ្វើម៉េចខ្លះគាត់អាចទៅឲ្យធ្វើឲ្យម៉ែឲ្យខ្លួនឲ្យម៉ែមើលជាភ័ស្តុតាងអីអត់ទេហើយគាត់លេចបាច់អាចអាចចាប់លាច់ខ្ញុំមិនតូនអីបាទបាទអីបាទគាត់អីបាទគាត់ហើយអីបាទគាត់ហើយមើលអញហើយអីអីស្លាប់ចាំមើលចុះអីនឹងស្លាប់អីចាំមើលទៅអីលឺហើយលៃអើពូនមើលអញហើយ